ตาบางคนบ่มาคูนี่โยกันนะบางคนโยกันนะกันไหนเยอะโยกันนะกันไหนบ่สำหรับขยมคูนี่อันยังปากในมาเราเพียรอยแต่มันเป็นสัปดาห์นี้ด้วยนะบ่อะไรเยอะมาไปเพียรเลงๆtớiบ่ให้ก็สมจัดพวกแม่บางคนเยอะมาคอมเพลจุดบ่ subscribe ในช่องไม่บอกขยมมวยบ่เพราะช่องจ้าคือเติบไปบ่ได้บ่ลุดล่างติ๊กเกะโยลุดล่างติ๊กเกะโยมาชีวิตนี่คือปราชัยเฮ้ยบ่ไม่ได้จังอะไรยังtới khuอะไรยมปีวิดีโอนะพวกแม่พวกนี้แบบวิดีโอนี้ให้ในวิดีโอก็ได้โอเคเลยยังส่งดักมาวิดีโอมวยsinhโอเคvà đi dương vô video mà lớn từ chết bí cái là cô hành pi ba chục mươi năng văn vườn bà cú ní thọp ba cái này mà đón thọp ba cái này mà đón cái nó bà hành pi chứ nè đòi lấy mà đó níคือปากนี่ติดบากตายคนนงเวะได้สำคัญไม่เด่นสำคัญเนี่ยแต่ปีนี้บ่สันจีเนี่ยน่าได้ชนะนะชนะบุกนี่ติดมีนเพียรอยคลั่งบ่พอนมให้บางคนแบบจำช่องท่าฮัดไอ้มันคูปกองเอาฮันปีปะอย่าสิ้นด้วยก็ฮันปีปะเนี่ยนี่เนี่ยนุ่มม้วนจมตีมวยยังจับชนะต่อไปจมตีมวยเมาส์เนี่ยตั้งใบตั้งบัวเนี่ยนั่งคือเตอปะนี่อย่าสิ้นเตอฮันปีเตอปะทั้งฮันปีเตอปะวันเวือนฮันปีเตอปะยาสินฮันปีเตอปะทนสีหงเลยนี่ทนสีหงสลับจากปีมวยแหวกกล้อยเตอปะชิมวยวันเวือนวันเวือนlời bóng pôn comment khang krau này mùi xanh nè comment khang krau này mùi xanh ta bóng pôn giờ cái là coi rung nè lời comment này hơi mà mùi pi bay lại cho comment hàm đây mới cái này lại dân comment pi ngày này hơi á và chồng nhom trong đơn thà bóng pôn tôi sẽ cho để control con không ai hay gọi để chịu phải nhom bán ứng ta ti trừ nâng check mới cái là coi đại miên play ở bot sầm lập bóng man pi rồi được non comment từ ở đây phần này là bóng pôn cho của mình sẵn tới đó video này xong quay tí chia sẻ mình tên chânสำหรับ admin คือหันปีthì đấyหันปียมใหญ่ตามตรองยมเหมือนสไลด์กลาโก้ตัวเดินทางกลาโก้สมัติพิบออนก่อนในตัวโยเต้นะยมมือเลอะพลายระหว่างกลาโก้โดยจีหันปีนี้คือจีบกลาโก้ได้ไวพลายมีในทางกลาโก้คือพลายพิจารณาดุจการบอกจะกงคล้ายคือจะพลายพิจารณาบางปนมือตือกลาก็ได้พลายคือมีหน้าบทได้สรุปพิจารณาสำหรับได้กู้หรือก็พอดูได้กู้สำหรับนั้นคือได้ซาแต่บทมือหนึ่งจะใส่ได้ยังไงพวกมันพนถามหันปีซาล่ะซาไม่บางปนบอกไว้อย่าตีเตะปังขบนะปังขบอัศราเตมันงี้ซาเตจังตรงนั้นยังปกติดิทันที่ห้องมาได้โดนี่จะเป็นมาแล้วตีให้ฮันปีกรอสล็อตnàyลูตราตับพลึ่งบันสล็อตจังอะไรยังใหญ่สเนปประโยชน์đó nèฮันปีที่มวยสูบคลางเชียงที่ปีจับหล่อเชียงที่ใบกำลังขมิ้นเชียงที่บุญอาวุธสุดด้วยขอให้ทำเมียนพลายเชียงวันเวือนยมใหญ่เลยบุญจุ่มน้อยนั่งให้จุ่มน้อยที่มวยได้ฮันปีอันเมียนนั่นคือบอดปีสาวตีจันแต่บอดปีสาววันเวือนมวยตีté cô nứng ăn miền Hàn phải thì sân chia cộng bảy nhom vậy thay cộng bảy thế cộng bảy tai riêng ấy có cả lai ban đấy nơi không bị phốt đã kun không ai bao giờ tham tới đấy trâu mà cái bọ rồi còn quay cái không phừng hành bị bay từ nắng anh nhà cái đã phải chọc hành năng hơi chỉ kun không ai chấn mình men có tha vô hành pi tại thế này rồi cóวันvườn không miền đấy thế nèวันvườn ấy quay nhom không tắc này đi chỉ không tắc tivi đè quay giả xin một cái nhom bảo không luôn á một cái nâng ớt bay giả xin xuất men ta lấy dương lơ chùm nó là ó nâng chùm nó mình là ó hay thay chùm nó soi đâu bảoวันvườn tại mìnhวันvườn mà giờ trong cái này khơi cả thà lọ tại còn mình lịch lố mà mình lịch lố thếวุธวันเวือนพิจารณาคือจงกุ้งกาจับวันเวือนวุธก็ไอ้ท่ามันตอนมีนพลายไอ้เด็กกูเอาเด็กกูเยอะเท่าไหร่นึงปัจจุบันนะบางคนโดยยมยี่จังมีแต่ไก่มวยเต้ได้ทั่วไอ้กะละก็พิจารณาคือเด็กขมิ้นจ
ចូលអត់ដឹងគឺបែកវិញវ៉ាន់វឿនមានតាមលើហាន់2ខ្ញុំទី1ខ្ញុំនិយាយថាបត់ពិសោធន៍អាចនឹងលើហាន់2ទី2គាត់មានកៃនឹងហើយគាត់មានតែ2ទេដែលអាចសង្ឃឹមទៅជាមួយហាន់2រួចបាទស៊ូខ្ញុំគាត់ថាអត់ដល់ហាន់2ទេកម្លាំងវាយចេញណាហៅថាទងន់ក៏មិនធន់ជាងហាន់2ដែរបាទហើយទី3បាទជាកីឡាករបាទចាប់ពិបាកដោយសារតែហាន់2រាំងវែងជាងបាទអញ្ចឹងពិបាកណាស់ពេលដែលយើងខ្លីយើងចាប់គេគឺពិបាកចាប់បាទហើយណាមួយហាន់2ប៉កែណាបោះជង្គង់បាទបោះវែងហ្នឹងបាទគាត់បោះជង្គង់វែងតែគាត់ចូលវាយខ្លីអញ្ចឹងពិបាកមែនតើកីឡាករដែលគាត់ចេះគ្រប់ទម្រង់ណាកីឡាករដែលឆ្លាតណាកីឡាករដែលឆ្លាតភាគច្រើនគឺវាយអញ្ចឹងវាយចេញចូលបាទមានគៀកមានខ្លីមានវែងមានដោះដូរបាទបច្ចេកទេសពីមួយទឹកទៅមួយទឹកមានន័យថាគឺផ្សេងគ្នាទាំងអស់គាត់អត់បាយវាយតែទឹកមួយដឹងតែគេវាយហើយនៅចូលឲ្យគេវាយទៀតអត់ទេហាន់2មិនអញ្ចឹងទេបាទអញ្ចឹងវ៉ាន់វឿនដូចគ្នាបាទគាត់ជាកីឡាករដែលវាយឡើងទឹកដូចគ្នាគាត់ថាប៉ះគេកម្លាំងក្មេង5ទឹកហាន់2ណាបើក្រៅពីយ៉ាស៊ីនក៏ពិបាកដែរសំទោសបាទ5ទឹករបស់វ៉ាន់វឿនបើក្រៅពីយ៉ាស៊ីនក៏ពិបាកដែរបាទ5ទឹកតែប៉ះជាមួយយ៉ាស៊ីនហ្នឹងណាខ្ញុំមើលឃើញថាវ៉ាន់វឿនបាទនៅអាចរក្សាទឹកបានតែគាត់ថាពេលខ្លះយើងមើលឃើញគាត់បាយក្នុងច្រើនពេកដោយសារទី1គាត់អស់ទី2តែគេចាប់តិចទៅបាទតាមកាលណាតែអស់គឺអត់ហ៊ានចាប់មួយគេទេបាទគេចាប់តែ2 3ដងបាទអស់លីងអញ្ចឹងគាត់អត់ចាប់ទេបាទតែគាត់បង្ហាញអាការៈដែរបាទពេលចូលមកដៃចូលពោះចូលធុងទឹករបស់គាត់ទៅគាត់បង្ហាញឲ្យឃើញគាត់ថាគាត់ស្វិតដែរបាទស្វិតដែរខ្ញុំពេលហ្នឹងខ្ញុំគាត់ថាយ៉ាស៊ីនប្រកាសជាបែកឯងតែអត់បែកតែពេលហ្នឹងខ្ញុំយកយ៉ាស៊ីនឈ្នះហាន់2ឈ្នះហើយហាន់2ខ្ញុំយកឈ្នះសន្លប់ទៀតគាត់ថាសន្លប់ទឹក4នោះហើយខ្ញុំគាត់ថាពេលហ្នឹងទីស៊ីហុងអស់ហើយក៏យ៉ាហាន់2វាយឲ្យស៊ីហុងដេកបាទតែចូលទឹក2បាទផ្្លាត់មួយដៃហ្នឹងក៏ឈ្នះទៅអញ្ចឹងយើងតរឿងវ៉ាត់វឿនទៀតបាទបើសិនជាចង់ឈ្នះហាន់2ខ្ញុំឲ្យតែមួយឯងតែមួយទេបាទដែលចង់ឈ្នះហាន់2បានស៊ូមានស៊ូមានអាវុធចេញមានស៊ូមានអាវុធចេញបាទតើអត់ស៊ូហើយកីឡាករចាំបាទអត់ស៊ូហើយចង់ក្បាច់ចង់ក្បូរក៏ចេញអត់រួចដែរព្រោះអស់កម្លាំងហើយអស់កម្លាំងអស់អីនឹងចេញហើយអស់អីនឹងតបតហើយអស់ដៃអស់ជើងហើយតែពេលយើងមានស៊ូអត់ក្បាច់ក៏ដោយឥឡូវយើងមើលពេជ្រសម្បត្តិដែលមានតែក្បាច់ចាប់បោកដៃគូផ្ដួលធាក់កាត់ទល់តត់លើតត់ក្រោមអត់ទេតែសម្បត្តិស៊ូសម្បត្តិធន់បាទអញ្ចឹងតែមានកម្លាំងហើយបាទមានស៊ូហើយមានកម្លាំងអាវុធចេញច្បាស់នឹងហើយបាទកីឡាករជាពិសេសគឺលឿនខ្ញុំចង់ឲ្យកីឡាករស្គុនខ្មែរយើងទាំងអស់ណាបាទលឿនតត់ចេញឲ្យបានច្រើនហើយលឿនបាទឥឡូវយើងសម្រុបមកគូទី1របស់យើងគឺខ្ញុំយកហាន់2 100% បាទខ្ញុំអត់ចេះយក30 40 60 45 55ទេខ្ញុំយកដាច់ចឹងចុះបងប្អូនបាទមិនមែនស្អប់ទេណាបាទគ្រាន់តែថាជឿជាក់លើកីឡាករបាទអរគុណច្រើនខមមិននៅខាងក្រោមម្នាក់មួយអរគុណពុកម៉ែបងប្អូនទាំងគ្នាបាទជួបគ្នានៅវីដេអូក្រោយបន្តទៀតបាទកុំ Subscribe អរគុណ